ខ្ញុំសូមជម្រាបក្មួយខ្ញុំឈឺអត់ទៅខំថារស់ទេគាត់អើយអាណិតចៅទូទូទេតែគាត់ហូបចុកអីធម្មតាទេតែហូបគេឯងឥឡូវកាន់ធ្វើទុកជើងធ្វើទុកខ្លួនខ្ញុំកាពះក៏អាលៀកពេទ្យថាអាស៊ីចឡើងជើងទៀតសូមឲ្យក្មួយអាណិតមេត្តាជួយខ្ញុំផងឲ្យក្មួយឲ្យខ្ញុំបានរស់ជីវិតមើលចៅទៅមុខទៀត។ ហើយនេះបាយហើយស្រែកងាកហ្នឹងបាច់ហត់ដាំទេបើអត់គ្រាន់ដាំថែម6ប្រអប់គ្រាន់ណាមួយគ្រាន់មួយបាទដាក់នេះចាស់អត់អីទេ។ ហើយនឹងអង្គខ្ញុំទិញអង្គមកតាមមួយការុងទេអ៊ំពូមេងលោកយាយលោកតាបាទសំខាន់គឺទុកថវិកាឲ្យបានសល់រៀងច្រើនបន្តិចបាទចឹងថវិកាទាំងអស់ដែលលោកពូអឹមប៉ោនិងអ្នកមីងស៊ីមឈឿនបាទជាសប្បុរសជនចិត្តបុណ្យចិត្តធម៌បត្រីបត្រាភាសាបង្កើតក្រុមគ្រួសារគាត់ទាំងអស់បាទដែលរស់នៅខាងម៉ុនត្រេអាលប្រទេសកាណាដាបាទលោកពូចិត្តបុណ្យលោកពូចិត្តធម៌អ្នកមីងចិត្តបុណ្យអ្នកមីងចិត្តធម៌ជាសប្បុរសជនដែលបានជួយផ្ដល់ជំនួយមកថវិកា100ដុល្លារបាទអញ្ចឹង100ដុល្លារនេះខ្ញុំទិញអង្គបាទទិញអង្គហើយនឹងបាយម្ហូបទាំងអស់នេះអស់95000អមណាចាបាទ95000អញ្ចឹងនៅសល់305,000ទៀតបាទនៅសល់305,000អ៊ំពូមីងបាទសរុបទៅយើងអស់20ដុល្លារជាង24ដុល្លារជាង20ថា24អត់ដល់25ទេអញ្ចឹងនៅសល់70ដុល្លារជាងបាទបើគិតជាដុល្លារតែបើគិតជាលុយខ្មែរអស់95000ហើយនៅសល់305,000បាទត្រូវទេក្មួយកញ្ញាចេះចាប់ពូទៅបាទអញ្ចឹងអ៊ំពូមីងអញ្ចឹងនេះខ្ញុំជូនទៅអ៊ំគាត់នឹងទុកដោះស្រាយបាយម្ហូបថ្នាំសកៅទឹកដោះគោចៅទៅរៀនទៅសូត្រតាមអ៊ំមើលចាត់ចែងណាអ៊ំណាបាទទាំងអស់គ្នានឹងបាយម្ហូបអីទិញអីគាត់ហូបគាត់ពិសាអីបានឆ្ងាញ់ជុំគ្នាអញ្ចឹងណាអ៊ំបាទដែលលោកពូអ្នកមីងគាត់ផ្ដល់មកគាត់អត់បានអញ្ជើញមកផ្ទាល់ខ្ញុំតំណាងឲ្យគាត់ជំនួយសទ្ធារបស់ពួកគាត់ណាណាមួយគាត់អ្នកតំណាងទេបាទគាត់ថាបានមកជួបអ៊ំមកឃើញអ៊ំក៏ដូចថាបានផ្ដាំបានទទួលទៅផ្ដាំផ្ញើក្មួយក៏ជូនពរពីពាក្យអ៊ំទៅជូនយកទៅគាត់វិញទៅជូនបុណ្យជូនអីគាត់បាទក្មួយហ្នឹងអ្នកនាំពាក្យអ្នកផ្លូវកដាលឥឡូវបានដូចចាត់ទុកថាលោកពូអ្នកមីងបានជូនអ៊ំចឹងណាឥឡូវអ្នកទាំងកទាំងអីអ៊ំទទួលទាំងអស់បាទទឹកចិត្តគាត់ល្អណាស់ឃើញអ៊ំពិបាកឃើញចៅទាំងអស់គ្នាពិបាកហ្នឹងគាត់បានផ្ដល់មកឥឡូវបានទទួលគ្រប់ចំនួនណាអ៊ំណាចាហើយខ្ញុំសូមជូនពរក្មួយទាំងពីរទាំងស្រីទាំងប្រុសហ្នឹងឲ្យបានសុខភាពអាយុវែងជីវិតខ្ញុំនឹងបានទៅធ្វើមកមុខសូមឲ្យរំលងធ្វើមកក្នុងសូមឲ្យរំលាយបវាជាឆ្ងាយរាក់មួយណាអ៊ំមានពរពាក្យពេចផ្ដាំតែប៉ុណ្្នឹងទេណាក្មួយជូនពរតែប៉ុណ្្នឹងខ្ញុំក៏អត់សូវបោះបាយដែរឲ្យក្មួយសុខសប្បាយអាយុវែងណាក្មួយណា។